Bismillahirrahmanirrahim. Alhamdulillahirabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Rabbishrahli sadri wa yassirli amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. Syukur telah menakun jumpa Allah jemecah salawat dan salam dari Nabi Muhammad sallallahu alaihi wasallam. Ini yang bantah meri rabah yang tak tahu nengkaan sebuah mulutan kliniko jumlah Islam rabah yang sepramun yang ban dal utiha tak tahu neng sifat rukah liat kena sempat rabah Allah jemecah dan Allah turun ban mencik pram yang cipah loh neknong kumpi Al-Quran. ចិត្តគ្នានេះយើងបន្តលើកយកឧទាហរណ៍តទៅទៀតតទៅនឹងលក្ខណៈសម្បត្តិរបស់អល់ឡោះជាម្ចាស់នោះគឺសិហ្វាត់អល់អូលូសិហ្វាត់អល់អូលូអល់អូលូមានន័យថាខ្ពង់ខ្ពស់ឬលើខ្ពង់ខ្ពស់ឬក៏លើសិហ្វាត់មួយនេះជាសិហ្វាត់ដាទីយ៉ាគឺជាសិហ្វាត់ដាទីយ៉ាបានន័យថាជាលក្ខណៈដែលនៅជាប់ជាមួយនឹងអល់ឡោះជាម្ចាស់រហូត มันมีเปิลដែលវាឃ្លាតចេញអំពីអល់ឡោះជាម្ចាស់ឬក៏បានន័យថាมันមានពេលណាមួយដែលអល់ឡោះជាម្ចាស់มันមានលក្ខណៈខ្ពង់ខ្ពស់នោះទេអញ្ចឹងសិហ្វាត់មួយនេះគឺជាសិហ្វាត់ដែលមានបញ្ជាក់ផ្ដាងនៅក្នុងគម្ពីរអាល់កូរ៉ានហើយនៅក្នុងសុណាហរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវ៉ាសាឡាមផងដែរផ្ដាងទី1តទៅនឹងសិហ្វាត់អល់អូលូអល់ឡោះជាម្ចាស់បានមានបន្ទូលថា សាប់ប៊ីហិស្មារ៉ាប់បិកលអាឡាសូរ៉ាអាឡាមានន័យថាចូលអ្នកអោមូហាម៉ាត់លើកដំកើងនឹងបន្សុតនាមរបស់ម្ចាស់អ្នកដល់មហាខ្ពង់ខ្ពស់អញ្ចឹងអាល់អាឡាសិហ្វាត់របស់វាគឺអាល់អូលូដែលមានន័យថាមហាខ្ពង់ខ្ពស់មហាខ្ពង់ខ្ពស់អល់ឡោះជាម្ចាស់បានមានបន្ទូលថាយ៉ាខាហ្វូណារ៉ាប់បាហ៊ុមមិនហ្វោកីហ៊ីមយ៉ាខាហ្វូណារ៉ាប់បាហ៊ុមមិនហ្វោកីហ៊ីម សូរ៉ាទុនណាហ្លីអាយ៉ាទី50មានន័យថាពួកគេខ្លាចម្ចាស់របស់គេដែលនៅលើពួកគេហើយពួកគេខ្លាចម្ចាស់ដែលនៅលើពួកគេនេះបញ្ជាក់ថាអល់ឡោះជាម្ចាស់មហាខ្ពង់ខ្ពស់លើអ្វីអ្វីទាំងអស់ផ្ទាំងដែលមាននៅក្នុងសុណាហ៍គឺហាឌីសអាប៊ូហ៊ូរ៉ៃរ៉ាឌីអល់ឡោះអានហូដែលបានលើកឡើងនៅវគ្គមុនហើយគឺហ្ស៊ីគីត តែត្រូវសោតនៅពេលចូលដំណេកសិគិតនោះដែលយើងត្រូវសោតថាអឡោហុមម៉ាអន្តលអឡោហុមម៉ាអន្តលអវ៉លុហ្វឡៃសកបលកាឆៃវ៉អន្តលអាខិរុហ្វឡៃសបាដកាឆៃវ៉អន្តលហ្វាហិរុហ្វឡៃសហ្វោកកាឆៃវ៉អន្តលបាទិនុហ្វឡៃសឌូនកាឆៃអ៊ីកឌីអាននដៃនវ៉អាគនីណាមីនអលហ្វកររវ៉ាហុមូស្លីមបានន័យថាអឡោះជាម្ចាស់ ត្រង់ជាអ្នកដំបូងបង្អស់គឺគ្មានអ្វីមួយមុនត្រង់ឡើយត្រង់ជាអ្នកចុងក្រោយបំផុតគ្មានអ្វីមួយដែលនៅបន្ទាប់ពីត្រង់ឡើយត្រង់ជាអ្នកដឹកអាចកម្បាំងបំផុតឬគឺគ្មានអ្វីមួយដែលអាចលាក់បាំងអំពីត្រង់ឡើយនេះគឺជារិវាយរបស់អ៊ីម៉ាំមូស្លីមចឹងនេះគឺជាសិហ្វាត់ ដែលយើងត្រូវតែទទួលស្គាល់គឺសិហ្វាត់អល់អូលូសិហ្វាត់ដ៏មហាខ្ពង់ខ្ពស់របស់អល់ឡោះជាម្ចាស់សិហ្វាត់មួយទៀតដែលយើងនឹងលើកយកឧទាហរណ៍មកបញ្ជាក់នោះគឺសិហ្វាត់អល់អ៊ីស្ទីវ៉ាសិហ្វាត់អល់អ៊ីស្ទីវ៉ាអល់អ៊ីស្ទីវ៉ាមានន័យថាគឺការស្ថិតនៅលើការស្ថិតនៅលើសិហ្វាត់មួយនេះគឺជាសិហ្វាត់ហ្វាលីយ៉ាគឺជាសិហ្វាត់ហ្វាលីយ៉ា បានន័យថាគឺជាសិហ្វាត់មួយដែលតកតងនឹងការចង់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាទង្វើរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាត្រង់ចង់អ៊ីស្ទីវ៉ានៅលើអារ៉ាស់ត្រង់នៅលើអារ៉ាស់ត្រង់មិនចង់គឺតាមចេតនារបស់អល់ឡោះជាម្ចាស់អញ្ចឹងយើងត្រូវដឹងថាសិហ្វាត់អ៊ីស្ទីវ៉ាគឺជាសិហ្វាត់ហ្វាលីយ៉ាខុសពីសិហ្វាត់អល់អូលូសិហ្វាត់អល់អូលូគឺជាសិហ្វាត់ដាទីយ៉ាដែលនៅជាប់ជាមួយនឹងអល់ឡ
sifat fi'liya គឺជាសិ្វាតដែលតកតងនឹងការចង់របស់អល់ឡោះជាម្ចាស់
ហើយសិហ្វាត់មួយនេះក៏មានផតាកបញ្ជាក់នៅក្នុងគម្ពីរកូរ៉ានហើយនៅក្នុងសុនណះរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាមផងដែរអញ្ចឹងអាយ៉ាត់ដែលបញ្ជាក់នៅសិហ្វាត់មួយនេះគឺអាយ៉ាត់កូរ៉ានរបស់អល់ឡោះជាម្ចាស់ដែលមានសេចក្តីថាអរ៉ាហ្មានូអាឡាអរ៉ាស៊ីស្តាវ៉ាសូរ៉ាតោហាអាយ៉ាទី 5 មានន័យថាអល់ឡោះដ៏មហាមេត្តាករុណាទ្រង់អ៊ីស្តីវ៉ានៅលើអារ៉ាស់ទ្រង់ស្ថិតនៅលើអារ៉ាស់នេះគឺជាផតាងហើយមានផតាងជាច្រើនទៀតដែលអល់ឡោះជាម្ចាស់បញ្ជាក់ថាគាត់អ៊ីស្តីវ៉ាស្ថិតនៅលើអារ៉ាស់នោះដែលមានរហូតដល់ទៅ 7 អាយ៉ាត់នៅក្នុងគម្ពីរអាកូរ៉ានផតាងនៅក្នុងសុនណះរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមគឺហាឌីសដារីកាអំពីកតាដាប៊ិននុអ្មានគាត់បាននិយាយថា سمعت رسول الله صلى الله عليه وسلم يقول لما فرغ الله من خلقه استوى على عرشه رواه الذهبي في العلو وقال رواته الثقات ورواه الخلال في كتاب السنة من نتا كنب عن لو نبي صلى الله عليه وسلم لو بامين برساتها نبيل دا الله بان بنجاب كا بنكات ربا ترون ترون بان استوى نلو عرش ربا ترون بان ترون بان كون نلو عرش ربا របស់ត្រង់នេះគឺជារិវាយ៉ាត់ដែលរៀបការដោយអ៊ីម៉ាមសាហាប៊ីនៅក្នុងគីតាបរបស់គាត់ឈ្មោះថាគីតាបុលអូលូហើយនឹងអ៊ីម៉ាមអលខលាលនៅក្នុងគីតាបរបស់គាត់ឈ្មោះថាគីតាអស៊ុនណាអត្ថន័យនៃពាក្យអ៊ីស្ទីវ៉ានៅក្នុងភាសាអារ៉ាប់គឺនៅលើខ្ពស់លើស្ថិតលើឡើងលើឡាក់គឺអត្ថន័យនៃពាក្យថាលើគឺជាអត្ថន័យនៃពាក្យថាអ៊ីស្ទីវ៉ា ដូច្នេះការស្ថិតនៅលើរបស់អល់ឡោះជាម្ចាស់គឺជាការស្ថិតនៅលើដ៏ស័កសមជាមួយនឹងភាពអស្ចារ្យនិងមហិមារបស់ទ្រង់បំផុតអញ្ចឹងស៊ីហ្វាតុលអ៊ីស្ទីវ៉ានៅពេលដែលយើងទទួលស្គាល់ស៊ីហ្វាតនេះតាមអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់គឺយើងដឹងថាការស្ថិតនៅលើអារ៉ាស់របស់អល់ឡោះជាម្ចាស់គឺមិនមានអ្វីមួយដែលដូចជាមួយនឹង មក្លោកនោះទេហើយមក្លោកក៏មិនអាចប្រៀបប្រដូចទៅនឹងភាពអស្ចារ្យទៅនឹងភាពមហិមារបស់អល់ឡោះជាម្ចាស់នោះដែរនេះគឺជាការលើកឧទាហរណ៍តទៅនឹងស៊ីហ្វាតអាល់អ៊ីស្ទីវ៉ាឧទាហរណ៍មួយទៀតគឺស៊ីហ្វាតអាល់កាឡាមស៊ីហ្វាតអាល់កាឡាមអាល់កាឡាមមានន័យថាជាពាក្យពេចន៍ពាក្យសម្ដីជាបន្ទូលស៊ីហ្វាតមួយនេះយើងចាត់ទុកថាជាស៊ីហ្វាតដាទីយ៉ា បើគិតអំពីសមត្ថភាពក្នុងការបញ្ចេញពាក្យពេចន៍ឬបន្ទូលក៏ប៉ុន្តែបើគិតតាមពាក្យពេចន៍នីមួយៗដែលទ្រង់មានបន្ទូលចាត់ទុកថាជាស៊ីហ្វាត់ហ្វាលីយ៉ាគឺអល់ឡោះជាម្ចាស់មានបន្ទូលនៅពេលណាក្នុងខណៈណាបែបណាក្នុងគឺមានន័យថាអល់ឡោះជាម្ចាស់មានបន្ទូលនៅពេលណាក្នុងលក្ខណៈបែបណាដោយពាក្យពេចន៍ដែលអាចស្ដាប់ឮដែលពាក្យពេចន៍ដែលអាចស្ដាប់ឮអញ្ចឹងស៊ីហ្វាតុលកាឡាម តែមានន័យថាការនិយាយពាក្យសម្ដីពាក្យពេចន៍ឬក៏បន្ទូលតទៅនឹងរបស់អល់ឡោះស៊ុបហានវតាអាឡាគឺជាស៊ីហ្វាត់ザទីយ៉ាផងនិងជាស៊ីហ្វាត់ហ្វាលីយ៉ាផងស៊ីហ្វាត់ザទីយ៉ាយ៉ាងម៉េចបានន័យថាអល់ឡោះជាម្ចាស់គឺជាអ្នកដែលចេះនិយាយមិនមែនជាអ្នកដែលគោទេគឺជាអ្នកដែលចេះនិយាយអញ្ចឹងគឺមិនមានពេលណាមួយដែលអាចបញ្ជាក់ថាអល់ឡោះជាម្ចាស់អត់ចេះនិយាយទេអញ្ចឹង យើងហៅថាស៊ីហ្វាត់ザទីយ៉ាជាស៊ីហ្វាត់ザទីយ៉ាហើយយើងអាចនិយាយថាវាជាស៊ីហ្វាត់ហ្វាលីយ៉ាបានន័យថាទ្រង់មានបន្ទូលនៅពេលដែលទ្រង់មានចេតនាចង់ដូចជាទ្រង់មានបន្ទូលទៅកាន់មូសាទ្រង់មានបន្ទូលទៅកាន់មាឡាអ៊ីកាត់និងផ្សេងៗទៀតអញ្ចឹងយើងត្រូវយល់ឲ្យច្បាស់ថាស៊ីហ្វាត់ុលកាឡាមជាស៊ីហ្វាត់ザទីយ៉ាផង ប្រសិនបើយើងគិតថាអល់ឡោះចេះនិយាយចេះមានបន្ទូលហើយវាជាស៊ីហ្វាត់ហ្វាលីយ៉ាតេតងថាគាត់ចង់និយាយនៅពេលណាគាត់ចង់និយាយជាមួយអ្នកណាហើយយ៉ាងដូចម្ដេចនោះគឺតាមចេតនាចង់របស់អល់ឡោះជាម្ចាស់ហើយបន្ទូលរបស់អល់ឡោះជាម្ចាស់គឺជាបន្ទូលដែលអាចស្ដាប់ឮដែលអាចស្ដាប់ឮហើយផតាងដែលបញ្ជាក់អំពីស៊ីហ្វាត់មួយនេះមាននៅក្នុងគម្ពីរអាល់កុរអាននិងនៅក្នុងសុនណះរបស់នប៊ីយើងសល្លល្លោហុអាឡៃហ៊ីវ៉ា
5 suratul nisa ayat 564 មាន ន័យ ថា Allah បាន មាន បន្ទូល ទៅ កាន់ Musa ដោយ ផ្ទាល់
no ayat mutia Allah cimcak bami betul ta walamma jaa Musa limiqatina wa kallamahu rabbuhu qala rabbi arini anzur ilaik suratul araf ayat 143 ban ni tha neu pel Musa ma ban mok chuop jeung tam pel dal nung konlaing kamnat mchah robos ke ban miet bantu te kan ke da ptoal ke ban nige tha ao mchah robos khnyom som trong bokhang rup trong da khnyom dambei ao khnyom ban mơ khơi trung phong ni cư sở rõ ayat tí mờ rôi xa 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 Allah chìm chá miên bật tù cứ trung miên bật tù chìm mùi nâng Musa bạn em trung miên bật tù tù cắn Musa trung miên bật tù tù cắn Musa phó tán đá lại nơi khi nông sụn nào vĩnh cư hadith đà rì ca ông Pia Bù Hồ Rơi Rõ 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 Anh Hú Cọt Bàn như vậy thá Qala Rasulullah sallallahu alaihi wasallam ihtajja Adamu wa Musa faqala lahu Musa ya Adam anta abuna khab khayyabtana wa akhrajtana minal jannah qala lahu Adam ya Musa istafaqallahu bi kalamihi wa khattalaka at-taurata bi yadihi Rawahu al-Bukhari nang Muslim minaita Rasulullah sallallahu alaihi wasallam prasata Adam nang Musa ban chocheik rop khos trou khnia Musa ban nyei te kan Adam tha ao Adam nek che don ta robos yeung nek ban nom ao yeung parachai hai ban tveu ao yeung trou bandeing cheing pi than su Adam ban nyei te kan ta ban nyei te veng tha ao Musa Allah ban chreu reuh leuk damkang nek doy bantu robos trong doy ptol hai trong ban cha ao nek knong kompi taurat doy ptol preah hos robos trong phong dai ni keu che riwayat Bukhari nang Muslim dai bacheak tha Allah che mechah ban mien bantul te kan Musa btol doy dal Nabi Adam kot tawa chmuoy nang chechek khnie chmuoy nang Nabi Musa hai kot leuk ah ang tha ne aing keu che neak da Allah che reuh che neak dal Allah ban mien bantul doy btol te kan Musa ceng ni keu che phos tang nak knong Quran nang knong Sunnah teto nang sifat robos Allah Subhanahu taala da jeung ta sifat kalam ceng thai ni jeung slah ta trom nei san cho sai jeung nang bonto sai reung robos jeung to te tiet ada wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.